ថៃកំពុងតាមដានស្ថានភាពសេដ្ឋកិច្ចអាមេរិកយ៉ាងយកចិត្តទុកដាក់និងកំពុងចាត់វិធានការចាំបាច់នានាដើម្បីការពារអាជីវកម្មក្នុងស្រុករដ្ឋាភិបាលថៃដែលមានសេដ្ឋកិច្ចធំបំផុតទី2នៅអាស៊ានបន្ទាប់ពីឥណ្ឌូនេស៊ីកំពុងតាមដានស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងពិភពលោកយ៉ាងយកចិត្តទុកដាក់ហើយទន្ទឹមនឹងនេះថៃក៏កំពុងបង្កើនផែនការរបស់ខ្លួនសម្ដៅកាត់បន្ថយផលប៉ះពាល់ដែលអាចកើតមានឡើងមកលើការនាំចេញផងដែរនេះវាតាមការចុះផ្សាយរបស់កាសែតបឹងកប៉ុកតទៅនេះក្រុមការងារលំអិតរឿងនេះដូចតទៅរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថៃលោកភុំថាមវេឆៃយ៉ាឆៃបានទម្លាយឲ្យដឹងថារដ្ឋាភិបាលថៃពេលនេះកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងពិភពលោកដែលអាចជះផលប៉ះពាល់មកដល់ការនាំចេញរបស់ថៃលោកបានសង្កត់ធ្ងន់ថារដ្ឋាភិបាលថៃមិនត្រឹមតែយកចិត្តទុកដាក់តាមដានស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកប៉ុណ្ណោះទេតែក៏តាមដានស្ថានភាពសេដ្ឋកិច្ចពិភពលោកទាំងមូលផងដែរដោយធ្វើការសម្របសម្រួលជាមួយអាជីវកម្មក្នុងស្រុកធ្វើយ៉ាងណាជួយឲ្យអាជីវកម្មទាំងនោះអាចសម្របខ្លួនបានទៅតាមស្ថានភាពជាក់ស្ដែងរដ្ឋមន្ត្រីពាណិជ្ជកម្មរូបនេះបានបញ្ជាក់ថារដ្ឋាភិបាលថៃបាននឹងកំពុងត្រៀមលក្ខណៈសម្រាប់ដោះស្រាយបញ្ហាប្រឈមនានាទាំងផ្នែកនយោបាយសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយដែលអាចជះផលប៉ះពាល់មកលើការនាំចេញរបស់ថៃហើយក្រសួងរបស់លោកកំពុងបន្តស្វែងរកដំណោះស្រាយទន្ទឹមនេះរដ្ឋាភិបាលថៃក៏បានយកចិត្តទុកដាក់ផងដែរចំពោះផលប៉ះពាល់ដែលអាចកើតមានឡើងមកលើអាជីវកម្មក្នុងស្រុកខណៈដែលទីផ្សារកំពុងងាកទៅរកអាជីវកម្មអនឡាញឬ e-commerce កាន់តែច្រើនឡើងក្រសួងពាណិជ្ជកម្មថៃក្រុងកោះប្រជុំជាមួយបណ្ដាទីភ្នាក់ងារសេដ្ឋកិច្ចដើម្បីពិភាក្សាអំពីស្តង់ដារនាំចេញនាំចូលក្នុងគោលបំណងទប់ស្កាត់បញ្ហានានានិងការធ្វើវិសោធនកម្មច្បាប់ដោយមិនបំពានលើកិច្ចព្រមព្រៀងរបស់អង្គការពាណិជ្ជកម្មពិភពលោក WTO លោកគ្រឿងត្រៃធានុគុលប្រធានសហព័ន្ធឧស្សាហកម្មថៃបានព្រមានថាបណ្ដាក្រុមហ៊ុននាំចេញរបស់ថៃអាចនឹងរងផលប៉ះពាល់ប្រសិនបើសេដ្ឋកិច្ចអាមេរិកធ្លាក់ចូលក្នុងវិបត្តិសេដ្ឋកិច្ចខណៈដែលការលក់និងសកម្មភាពផលិតកម្មក្នុងប្រទេសថៃកំពុងធ្លាក់ចុះ